លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃច័ន្ទ15កើតខែមករាឆ្នាំជូតទោស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡែកនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទអញ្ជើញមកពីក្រុងសិរីសុផ័នក្នុងស្រុកពណេព្រះក្នុងន
ទ្រទ្រង់វិស័យកសាងនានាដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ង់ខ្សាច់និងថ្មព្រមទាំងសម្ភារៈផ្សេងផ្សេងទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មលង្ការោចន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់យើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរដល់ពុទ្ធបរិស័ទទាំងអស់ជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសឧជ្ជយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ។